ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើស៊ុបខ្ញីពងទាចៀនសាច់ជ្រូកចំពោះគ្រឿងផ្សំមានដូចជាសាច់ជ្រូកខ្ញីផ្សិតផ្លៅមាន់ទឹកត្រីអំបិលប៊ីចេងស្ករសខ្ទឹមសពងទាស្លឹកខ្ទឹមបង្គាក្រៀមនិងយូហឺចំពោះយូហឺក្រៀមដើម្បីកុំឲ្យមានក្លិនឆ្អាបនៅក្នុងទឹកស៊ុបនាងខ្ញុំបានយកវាទៅអាំងឲ្យក្រៀមរួចយកទៅលាងសម្អាតជាមួយទឹកម្ដងទៀតទើបយកបង់ចូលទៅក្នុងទឹកស៊ុប
សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើចូលចិត្តសូមជួយចុច like និង subscribe ដើម្បីបានទស្សនានៅវីដេអូធ្វើមុខម្ហូបផ្សេងៗទៀត